្ធុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកតានីខ្ញុំចេងមីងជូសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីខ្ញុំបាទមមនីរដ្ឋក៏សូមជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអាទិត្យ1កើតខែចេឆ្នាំពកអត្ថស័កពុទ្ធសករាជ2560ដែលត្រូវនៅថ្ងៃទី5ខែមិថុនាគ្រិស្តសករាជ2016បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃមេធាវីអាងថាសំណុំរឿងលោកសុឌីណាកំពុងស្ថិតក្នុងដៃចៅក្រមស៊ើបសួរនៅឡើយគណៈកម្មការចន្ទ្រៃរដ្ឋាភិបាលនឹងបើកិច្ចប្រជុំសម្ដៅបកប្រឆាំងកោះហៅរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពមកឆ្លើយបំភ្លឺនៅថ្ងៃច័ន្ទទី6មិថុនាអ្នកគាំទ្រគណៈបកប្រឆាំងនៅតែបន្តប្រមូលផ្ដុំគ្នានៅខាងមុខទីស្នាក់ការគណៈបកចាក់អង្រែលើអង្គភាពប្រជាអង្គើពុករលួយនឹងបើកិច្ចប្រជុំក្នុងសំណុំរឿងអត្រូវស្នេហាមួយថ្មីទៀតរបស់លោកកម្មតខារួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមមនីរដ្ឋសូមជូនព័ត៌មានទាំងនេះផ្ទាល់ស្ដាមេធាវីការពារក្តីអរអតីតឯកអគ្គរដ្ឋទូតខ្មែរប្រចាំប្រទេសកូរ៉េខាងត្បូងថ្លែងថាសំណុំរឿងរបស់លោកសុឌីណានៅពេលនេះកំពុងស្ថិតក្នុងដំណាក់កាលនៃនីតិវិធីស៊ើបអង្កេតរបស់ចៅក្រមស៊ើបសួរនៃតុលាការក្រុងភ្នំពេញនៅឡើយលោកសុឌីណាដែលត្រូវបានឃុំខ្លួននៅប៉ុស្តិ៍ធនាគារព្រៃសរបច្ចុប្បន្នរងការចោទប្រកាន់ពីបទប្រព្រឹត្តអំពើពុករលួយក្នុងពេលដែលលោកកំពុងបំពេញការងារលោកហុកផាឡាជាមេធាវីការពារក្តីឲ្យលោកសុឌីណាឲ្យដឹងថារហូតមកដល់ពេលនេះការជួលដំណឹងក្នុងការជំនុំជម្រះ២តុលាការជំនាញសំណុំរឿងព្រមអន្តរមួយនេះក្នុងនាមលោកជាមេធាវីការពារក្តីគឺនៅមិនទាន់ដឹងជាផ្លូវការនៅឡើយទេការអះអាងដូចនេះរបស់លោកខុកផាឡាស្របពេលអតីតឯកអគ្គរដ្ឋទូតប្រចាំប្រទេសកូរ៉េខាងត្បូងលោកសុឌីណាកំពុងឃុំខ្លួននៅប៉ុស្តិ៍ធនាគារព្រៃសរអស់រយៈពេលជិត២ខែមកហើយការឃុំខ្លួនមកដល់អសន្ននេះគឺកើតចាប់ពីថ្ងៃចាប់ខ្លួននៅអង្គភាពប្រជាអង្គើពុករលួយកាលពីថ្ងៃទី4ខែមេសាលោកហុកផាឡាជាមេធាវីការពារក្តីនិយាយថាលោកបានដាក់ពាក្យដើម្បីស្នើសុំជំនុំជម្រះចាប់តាំងពីកូនក្តីរបស់ខ្លួនត្រូវបានតំណាងអាយកាចោទប្រកាន់និងចៅក្រមស៊ើបសួរនៃតុលាការក្រុងភ្នំពេញចេញដីកាឃុំខ្លួនភ្លាមចាប់ពីថ្ងៃទី7មេសាមកម្ល៉េះក៏ប៉ុន្តែលោកអាងថាភាពយឺតយ៉ាវនេះប្រហែលជាសំណុំរឿងក្តីនេះកំពុងស្ថិតក្នុងជំហាននៃការស៊ើបអង្កេតបន្តរបស់ចៅក្រមនៅឡើយពីសរសេរនេះលោកចៅក្រមនៃតុលាការគាត់នឹងដំណើរការស៊ើបពីអ្នកដែលចាក់តាមប៉ុន្តែគាត់មិនអាចជ្រាបជូនលោកថាតែណាស់ដែលគាត់មិនត្រូវហៅមកទូនាំបុឈូអស៊ីសេរីពុំទាន់អាចសុំការបំភ្លឺជុំវិញសំណុំរឿងនេះបានទេពីមន្ត្រីតុលាការក្រុងភ្នំពេញនៅថ្ងៃទី5ខែមិថុនាបាទទូជាបែបណានាវិភាគសង្គមនិងអង្គការមិនមែនរដ្ឋាភិបាលយល់ឃើញថាបញ្ហានេះអាចផ្ដើមចេញពីចំនួនផ្ទៃក្នុងនៃរឿងនយោបាយឬក៏ប្រហែលបណ្ដាមកពីទំនាស់ផលប្រយោជន៍ច្រើនជាងប្រព្រឹត្តអំពើពុករលួយរបស់លោកសុឌីណាបញ្ហានេះអ្នកខ្លំមើលសង្គមរិះគន់ថាការប្រើពេលឲ្យយូរក្នុងការស៊ើបអង្កេតមុនលើសំណុំរឿងនេះទៅជំនុំជម្រះនោះវានឹងប៉ះពាល់សិទ្ធិជនត្រូវចោទដែលធានាដោយច្បាប់អ្នកច្បាប់ពន្យល់ថាយោងគោលការណ៍ស្តីពីសិទ្ធិជាសកលស្តីពីការឃុំខ្លួននេះរបស់អង្គការសហប្រជាជាតិបានកំណត់ទិសដៅនៃការជំនុំជម្រះយ៉ាងឆាប់ក្នុងដំណាក់កាលជន់ត្រូវចោតត្រូវឃុំខ្លួនហើយសាវនាការនេះត្រូវធ្វើឡើងនៅចំពោះមុខចៅក្រមជំនុំជម្រះដែលឯករាជ្យថែមទៀតផងរយៈពេលយ៉ាងយូរនៃការឃុំខ្លួនត្រូវធ្វើឡើងនៅចន្លោះពី4ខែទៅ6ខែលោកសុឌីណាត្រូវបានអង្គភាពប្រជាអង្គើពុករលួយចាប់ខ្លួននិងឃុំនៅក្នុងអង្គភាពនេះរយៈពេល48ម៉ោងមុនបញ្ជូនមកតុលាការក្រុងភ្នំពេញក្រោយការសាសួរនឹងមុនបញ្ជូនទៅឃុំខ្លួនម្ដងអសន្ននៅប៉ុស្តិ៍នាយកាព្រៃសរនៅថ្ងៃទី7ខែមេសានោះព្រះរាជអាជ្ញារងលោកមាសចាន់ពិសិដ្ឋសម្រាប់ចោតប្រកាន់ពីបទល្មើសគឺរំលោភអំណាចនិងបទប្រព្រឹត្តអំពើពុករលួយប្រឆាំងលោកសុឌីណាលោកអំសមាតមន្ត្រីជាន់ខ្ពស់អង្គការលីកាដូយល់ឃើញថាបញ្ហានេះប្រហែលជាខ្វែងគំនិតគ្នាក្នុងហេតុផលការងារច្រើនជាងបត់ចោតដោយតុលាការរកឃើញខ្ញុំគិតថារឿងលោកសុតិណានេះវាជារឿងដំណោះផលប្រយោជន៍ច្រើនជាងនៅក្នុងបញ្ហាដែលលោកទៅធ្វើទូតនៅប្រទេសណាប្រធានអង្គភាពប្រជាអង្គើពុករលួយលោកអំយិនទៀងដែលចាត់ការក្នុងសំណុំរឿងនេះធ្លាប់អាងថា ACU រកឃើញថាអតីតមន្ត្រីទូតរូបនេះមានលុយជាង7លានដុល្លារនិងមានមាសជិត13គីឡូក្រាមក្រៅពីនេះនៅមានដីប្រមាណ10កន្លែងផ្សេងទៀត
ปีมันตรัยตุลาการบัตรตู้ฉบับนากรมครูซาลูกสุดดีนาบานจรานเจ้าจับต่างพิดำนาการจับคลุนท้าบอดเจ้าตึงนี้คือข้อปิดการเปิดเตียงสรองมันตายปนเนาะบีเวียนนี่คือเจี๊ยตำเนาะเตะโครงการเงี้ยเนื่องจากเรื่องนโยบายปนเนาะ บาลูนเนียงกิติเมตรัยคณะกรรมการจันทรัยในรัฐสภาดังเลือกยกระเบียบวิริยะดับบอสเนตดำนางเรียกกระปาสกุลเชียดและสนาเรือรัฐสภาข้าวรัฐมนตรีกระทรวงยุติธรรมมาชลายบ่มพลื้อจุ่มเวงการในวัดดับบอสตุลาการได้เมียนเพียบมันปรากฏได้เต่าปีพิซซ่าเนื้อเพลิดไทยจันทร์ที่ประมวยไข่มีธนาคมกดำนาการเรียบจอมมีนรัฐมนตรีกระทรวงยุติธรรมโจครูนบ่มพลื้อตามการสนาซ่อมระบบคณะปะไปช่างนี่คือรัฐสภาบ้านมันต่อเพื่อขนมลองเป็นดำนางเรียกคณะปาสกุลเชียด ประกาศอ่ะมันโจบังพลื้อบังเป็นไกลกามูริยะเปิลขนมเปิลเมียนเพียบตามตังแทนนโยบายบาทสมสารสกเรดิการบอนอัตรายไข่สนอง แนะนำนางเรียกคณะปะประช่างหนึ่งบรรจุคล้วนไปจอดสู้รอดมันตรีกระทรวงยุติธรรมในรัฐสภาตามสำนักระบอบคล้วนดุเตประเทศกรมดำนางเรียกคณะปะสังกรูเจียตโลกซอนใช้เมียนประสาทากาปิดง่ายสอกปิดใบไข่มิโตนาโลกบานดาลิขัดมวยจุ่มเรียบจูนเตประเทศรัฐสภารวยหายถ้าโลกซอมปุญเยเปิลจอดสู้รอดมันตรีกระทรวงยุติธรรมดาวมูลเฮดโลกมันอายเตอร์บังเป็นกลางเงียเป็นลิงในรัฐสภาบาล ลูกสนใจเป็นเช่นในท้ายติดตามมิโตนาท้าลูกนังสนาก็หายรอดมันตรีกระทรวงยุติธรรมลูกอังวงวัฒนาหมอกจอดซัวมาดองติดในเปลือกไร้จำพวกเพียบมันปรากฏได้เรื่องการอนุวัตรบอตุลาการในเปลือกหลอมหมอกโดยจิกาจับคล้วนหนึ่งกาคมคล้วนคอปรากฏได้หนึ่งเพียบมันไอเกรย์รบอตุลาการเฉดดำ ลูกสนใช้เป็นเชะในท้ายติดตามมิโตนาท้าลูกนังสนาก็หายรอดมันตรีกระทรวงยุติธรรมโลกอังวงวัฒนาโจลหมกบังพลื้อตอนมอดในรอดสเพียปัญหาเปะปอนหนึ่งกาปราประอติปลนโยบายกรุบกรองตุลาการกาบังเปียนรอดทอมนุนกากรมเรียมกรมไฮเลือกคณะปะประช่างนังการิกลรอดทาพิบาลเจดามไฟบะเมียนลิขัดสมปะปัญเยเปิลปีประเทศกรมเนตดำนางเรียลูกสนใช้อย่างนี้กระไดปัญตายตามประสาระบอบแนนอมปีรอดสเพียไอดังท่าคณะกรรมการจันทรัยในรอดสเพียนังเลือกยกระเบียบเวรานี้มกไปเพียซาดอดได้ในทนายช้ำตีประมุ
ការអចិន្ត្រៃយ៍នៃរដ្ឋសភានិងពិនិត្យការដាក់របៀបវិរៈនេះចូលទៅក្នុងសភាពេញអង្គឥឡូវការសម្ដែងយុទ្ធលោកក្រោយមកហើយថាលោកនឹងឲ្យលោកត្រង់ត្រីសុនយុធមកឆ្លើយពីប្រជុំស្អែកហ្នឹងមិនពិនិត្យណាដាក់បញ្ហានៅក្នុងរបៀបវិរៈមកពីបញ្ញងដើម្បីនឹងឲ្យឆ្លើយសំណួររបស់អ្នកនៅរៀនហ្នឹងមកកាលពីពេលថ្មីៗនេះគណៈបកសង្គ្រោះជាតិបានប្រកាសឲ្យថាអ្នកតំណាងរាស្ត្ររបស់ខ្លួនទាំងអស់នឹងផ្អាកមិនទៅបំពេញនៅរាល់កិច្ចការនានានៅមន្ទីររដ្ឋសភាមួយរយៈការប្រកាសផ្អាកនេះគឺនៅគ្រាដែលលោកកឹមសុខាបដិសេធមិនចូលខ្លួនបំភ្លឺក្នុងនាមជាសាក្សីរឿងសញ្ចារកម្មចំនួន2លើកហើយតុលាការបានចោទប្រកាន់ពីបទបដិសេធក្នុងការចូលខ្លួនបំភ្លឺអ្នកនាំពាក្យរដ្ឋសភាដដែលឲ្យដឹងថាក្រៅអំពីរឿងកោះហៅរដ្ឋមន្ត្រីក្រសួងយុតិធម៌ចូលបំភ្លឺនេះកិច្ចប្រជុំគណៈកម្មការអចិន្ត្រៃយ៍នៃរដ្ឋសភាក៏ក្រោងនឹងលើកយករបៀបវិរៈមួយចំនួនទៀតមកពិភាក្សាដែរគឺតាក់ទងទៅនឹងច្បាប់អាស៊ានចំនួន3ដែលជាកិច្ចព្រមព្រៀងនៅក្នុងរង្វង់អាស៊ានដែលរដ្ឋាភិបាលកម្ពុជាត្រូវចុះហត្ថលេខានិងត្រូវផ្ដល់សច្ចាប័នចា៎នាងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីតេតទៅនឹងស្ថានភាពរបស់គណៈបក្សសង្គ្រោះជាតិនេះដែរប្រធានអង្គភាពប្រជាអង្គភាពពុករលួយលោកអោមមានទៀងឲ្យដឹងថាអង្គភាពប្រជាអង្គភាពពុករលួយឬ ACU នឹងបើកកិច្ចប្រជុំពិភាក្សាលើបណ្ដឹងស្ត្រីឈ្មោះកែវសវណ្ណារីដែលធ្លាប់អះអាងថាជាស្រីស្នេហ៍របស់លោកកម្មសខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនៅថ្ងៃច័ន្ទទី6មិថុនាលោកអោមមានទៀងមិនបានបញ្ជាក់ច្បាស់លាស់ទេថាតើស្ត្រីឈ្មោះកែវសវណ្ណារីនេះប្តឹងលោកកម្មសខាពីរឿងអ្វីឲ្យពិតប្រាកដនោះបាទទោះជាបែបនេះក្តីសារព័ត៌មានក្នុងស្រុកមួយចុះផ្សាយនៅថ្ងៃច័ន្ទទី5មិថុនាថាអ្នកស្រីកែវសវណ្ណារីប្តឹងលោកកម្មសខាទៅអង្គភាពប្រជាអង្គភាពពុករលួយនោះតាក់ទងនឹងខ្សែអាចសម្លេងនឹងលុយ4000ដុល្លារសហរដ្ឋអាមេរិកដែលលោកកម្មសខាជូននាងហើយត្រូវបានផ្សព្វផ្សាយកន្លងមកនោះជាខ្សែអាចសម្លេងពិតនៃការសន្ទនារវាងនាងនិងលោកកម្មសខា
ស្ត្រីឈ្មោះកែវសវណ្ណារីធ្លាប់បានប្តឹងលោកកម្មសខាទៅសាលាដមូរីធានីព្រំពេញមិនបានសម្រេចការពីឆ្នាំ2013ដោយអះអាងថានាងមានកូនប្រុសជាមួយលោកកម្មសខាហើយទាមទារសំណងពីលោកកម្មសខាថ្លៃលក់ដីនៅភូមិស្វាយតាអុកសង្កាត់វាលស្បូវខណ្ឌច្បាមពៅ លោកនាងជាទីមេត្រីការប្រមូលផ្ដុំរបស់សមាជិកនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅទីស្នាក់ការរបស់គណៈបកនៅចាងរែលឿនេះវិញនៅតែបន្តនឹងឈានចូលមកដល់ថ្ងៃទី11ហើយនៅថ្ងៃច័ន្ទទី5ខែមិថុនានេះបាទតកម្មជនទាំងនេះផ្លាស់ប្ដូរវេនគ្នាមកប្រមូលផ្ដុំនៅទីស្នាក់ការកណ្ដាលនេះដោយថ្ងៃមុនដែរ แต่โยปอดเมียนบอกว่าช่วงอดีตไรลูกเลยมาลีได้บานจ่อคลอมเมอร์ลตีโนเมียนตะเกเรกาพตัวจิมเรียบซู่ลูกเลยมาลีบานมาจิมเรียบซู่ลงมอมเนรัตบานบานตาสะเพียบโปรโมทพัดดมเนอไทยนี่เมียนกาแปรปรวนหนึ่งจิกากอดสังกอลเอาไว้คลาเตสมจีลูกบานจิกากอดสังกอลยังเคยทาอาณาเพียบกาโปรโมทพัดดมระบอบเนี่ยความโตรกนะปาสังกูจิตในประหะประหารเมีย ដែលទេបើប្រៀបធៀបទៅនឹងពីរបីថ្ងៃមុនគឺមនុស្សមានចេញចូលជាធម្មតាហើយមកទល់ពេលនេះក៏នៅតែអ៊ូអែដែរមិនជាស្ងាត់ទេមនុស្សមាននៅទាំងក្នុងនិងនៅខាងមុខទីស្នាក់ការកណ្ដាលរបស់គណៈបកសង្គ្រោះជាតិនេះជាការផ្លាស់ប្ដូរធម្មតារបស់ពួកគាត់តាមមើលទៅខ្លះមកពីរបីថ្ងៃខ្លះមកបួនប្រាំថ្ងៃហើយ មាន តាំងពីខេត្តឆ្ងាយៗក៏មានដូចជាប៉ៃលិនអីជាដើមបាទនេះគឺនិយាយរួមទៅស្ថានភាពគឺมันមានអីផ្លាស់ប្ដូរទេបាទចំនួននឹងតាមការកត់សម្គាល់របស់លោកប្រហែលជាមានការថយចុះឬក៏នៅដដែលបាទខ្ញុំប៉ាន់ស្មានមើលទៅប្រហែលប្រហែលគ្នាព្រោះបើថយចុះថយបន្តិចបន្តួចអីទេដោយសារតែគាត់ទៅសម្រាប់នៅផ្ទះបងប្អូនវិញ ដោយនៅទីនេះມັນដូចថ្ងៃមុនហែញ៉ាត់ទេថ្ងៃមុនហែញ៉ាត់មួយថ្ងៃគឺមានជីវអូអូច្រើនមានអ្នកស្នាក់នៅអីយើងក៏តាមព្រមមើលរហូតដល់ទល់គ្លឺអីហ្នឹងគឺតែថាតែពួកគាត់ត្រៀមសម្រាប់ពេលព្រឹកដែលត្រូវហែញ៉ាត់ដូច្នេះនៅពេលនេះមិនមែនជាការប្រមូលផ្ដុំសំខាន់បែបនោះទៅ ពួកគាត់ផ្លាស់ប្ដូរហើយនាំគ្នាទៅសម្រាប់នៅផ្ទះបងប្អូននៅទីក្រុងភ្នំពេញបាទចុះចំណែកគណៈបកវិញមានបានចេញសារនយោបាយអីសំខាន់ឬក៏ចំណុចកត់សម្គាល់ណាមួយទេនៅថ្ងៃនេះសារនយោបាយគឺថ្ងៃនេះក៏មិនជាប្លែកអ្វីដែរគឺនៅតែការពារនឹងអះអាងរដ្ឋសម្ពោរបស់គណៈបកសង្គ្រោះជាតិដែលកំពុងធ្វើមកទល់ថ្ងៃនេះចូលដល់ថ្ងៃទី11ហ្នឹង คือในแต่ปัญหาสำคัญคือปัญหาตัวอย่างนั้นทำไมการเปียภัยไอ้กระติดระบบเนี่ยตำนานวิจิตรเป็นโลอนุปทินคณะปะสุรุจิตโลกังคาหนึ่งเองไอ้โลกยมสวรรค์โลกเลือกหลายคาเลือกหลายคาปัญหาในปีหลังยิบนี่ระหดมาดอลหลังยิบไงที่ ប្រាំមិថុនានេះគឺស្ថានភាពនយោបាយនៅត្រឹងមិនទៅមុខមិនទៅក្រោយទេហើយលោកថាទូបីយ៉ាងនេះក្តីគឺថាបរិយាកាសនយោបាយនៅតែអាក់អួរបើទោះជាត្រឹងក៏ដោយហើយវាជាបញ្ហាដែលធ្វើឲ្យមានភាពប្រពៃទៅដល់ការបោះឆ្នោតនៅឆ្នាំក្រោយជាពិសេសឆ្នោតឃុំសង្កាត់នៅឆ្នោតជាតិ នៅឆ្នាំ2018និង2018ហើយលោកថាដើម្បីឲ្យស្ថានភាពឬក៏បរិយាកាសនយោបាយបានធូរស្រាលសម្រាប់ការបោះឆ្នោតនោះគឺតើតែស្ថានភាពការចោទប្រកាន់ទៅលើមេដឹកនាំគណៈបកនយោបាយជាពិសេសគណៈបកសង្គ្រោះជាតិការចាប់ចង មន្ត្រីសង្គមស៊ីវិលមន្ត្រីកោជបជាដើមនឹងបានដោះស្រាយឲ្យត្រឡប់ទៅរកស្ថានភាពដោយតាមវិញទៅបរិយាកាសនៅឆ្នាំខាងមុខសម្រាប់ការបោះឆ្នោតនោះអាចប្រព្រឹត្តទៅដោយបរិយាកាសល្អសេរីនិងយុត្តិធម៌ហើយទន្ទឹមគ្នានេះគឺលោកក៏បានលើកឡើងអំពី បញ្ហាទូទៅដែរនៅថ្ងៃនេះគឺលោកឡើងថាបញ្ហាទូទៅព្រះអាទិត្យដែល
คณะปัตตุจิตโครงสร้างสังไอ้อยบานทรายบานไอ้ชับๆไอ้นั่นแล้วนั่นเรียงเสียให้ปัญหาดังตอนปีพิจิตรรัตเสียตรงหนึ่งการเลือกองตายในแค่กันดาไอ้นั่นการดอสไรมือตื้อมันเจ็งเด้อยู่แล้วนี่ตามการบัญชีบอลลูนยังสุวรรณปัญหาใดน้องดอสไรมันเจ็งเงินแต่ลุ่มลุ่มใดน้องวิ่งหายรกใดสลายจิตแล้วน้องคงรกใดมือสลายจิตเนื้อที่กรองปุ่มปิงวิ่งมาดองหรือมันเนื้อใครกันดาเลยรอเนื้อที่กรองปุ่มปิงหายเจ็ดตรงหนึ่งการเรียงเกียรติธรรมการสำหรับตัวตัวหนึ่งเคยเนื้อแต่บางสมพอผมโมดมผมโมลน่าจะเป็นต่อบ้านเนื้อลายที่ไหนจำนวนไอ้คือมันตอนมีการการล้างเจ๊เนื้อตรงจิตสมเมินหนึ่งกระดาษเจ๊ฮะลอยแต่เนื้อสอลเราจีการติงใดเนื้อเนื้อสอลหาสมโมหาสมเมินกระดาษบ้านในเสียตรงหนึ่งปัญหาตัวตัวអរគុណលោកមលីមួយទៀតគឺថាដោយលោកថាអញ្ចឹងគឺថាប្រជាពលរដ្ឋបើសិនជាមិនមានដំណោះស្រាយនយោបាយល្អទេអាចនឹងមានការប្រមូលផ្ដុំអញ្ចឹងតទៅទៀតប៉ិនយើងមានសេចក្តីរាយការណ៍ខាងដើមមិញហើយថាអង្គភាពប្រជាពលពុកលួយនឹងប្រជុំពិភាក្សាបន្តទៀតអំពីសំណុំរឿងមួយរបស់លោកកម្មសខារឿងស្នេហាថ្មីមួយទៀតនឹងហើយអញ្ចឹងថាតើគណៈបកនឹងធ្វើសកម្មភាពយ៉ាងម៉េចបន្តទៀតបើសិនជាបណ្ដឹងចេតកោដោយភ្នំអញ្ចឹងបាទបាទដូច្នេះតាមការបញ្ជាក់នៅក្នុងសេចក្តីសង្ខេបជូនអ្នកព័ត៌មានការពីរសៀលនឹងគឺគណៈបកសង្គ្រោះជាតិនឹងគាត់ថានៅតែតស៊ូសកម្មភាពរបស់គាត់រាល់ថ្ងៃនឹងគឺគាត់ធ្វើដើម្បីតស៊ូធ្វើយ៉ាងណាឲ្យស្ថានភាពនឹងវិលទៅរកដើមវិញមិនគិតថាករណីអីករណីអីទេនិយាយចំទៅគឺលោកជឹងសុវណ្ណចង់សង្កត់ធ្ងន់ថាទាំងមេដឹកនាំគណៈបកសង្គ្រោះជាតិមានលោកសំរងស៊ីលោកកឹមសុខាហើយនិងមន្ត្រីផ្សេងៗទៀតតំណាងរាជផ្សេងទៀតឬក៏សមាជិកសង្គមស៊ីវិលមន្ត្រីកោជបដែលកំពុងជាប់គុំអីហ្នឹងត្រូវបានដោះលែងត្រូវបានដោះស្រាយអីនិយាយទៅឲ្យត្រឡប់ទៅដូចដើមវិញបានគណៈបកនេះឈប់ធ្វើសកម្មភាពអរគុណបើសិនជានៅដដែលនឹងទេលោកបច្ចៈជាចុងក្រោយថានៅតែបន្តនៅតែបន្តរហូតដល់ស្ថានភាពនឹងធ្វើយ៉ាងណាឲ្យវាបានល្អទេសម្រាប់ការបោះឆ្នោតនៅឆ្នាំក្រោយក្រោយនេះបាទបាទអរគុណណាស់លោកលេងមលីបាននារីកានៅថ្ងៃទី7នេះខាងគណៈបកសង្គ្រោះជាតិនឹងគាត់មើលទៅការបញ្ហាដោះស្រាយផ្លូវលោកនឹងមើលទៅនៅត្រឹងឥឡូវនេះគាត់ចាប់ផ្ដើមប្រកាសថានឹងធ្វើពិធីតាមបែបសាសនាពុទ្ធសាសនាវិញធ្វើពិធីសូត្រមន្តរាប់បាត្រប្រសង123អង្គនៅថ្ងៃទីនៅព្រឹកថ្ងៃទី7ខាងមុខនេះនៅនឹងទីស្ថានការនឹងតែម្ដងមិនចឹងលោកណាបាទនៅទីស្ថានការនឹងហើយ123អង្គនេះគឺតំណាងឲ្យតំណាងរាហាប់តែ23រូបដែរហើយគឺសំដៅធ្វើយ៉ាងណាឲ្យបារមីពុទ្ធសាសនាឯនឹងជួយដល់រដ្ឋាភិបាលស្ថាប័នជាតិនឹងឲ្យមានការគោរពអភ័យឯកសិទ្ធិរបស់តំណាងរាជសមាជិកជាទាំងប្រតិភិយនឹងផងបាទតាមគម្រោងនឹងគឺបន្តបន្តទៅទៀតនៅថ្ងៃទី13បាទ13ឯនឹងគឺខាងគណៈបកសង្គ្រោះជាតិនឹងក៏ប្រកាសថានឹងបើកការប្រមូលស្នាមមេដៃញាត់និយាយទៅគឺញាត់ដែលបានផ្ដិតមេដៃរួចហើយនឹងប្រមូលគ្នាពីតាមខេត្តខណ្ឌអីដូចកាលពីថ្ងៃ30អូស្ទាដែរហើយបន្ទាប់មកនឹងហែទៅព្រះបរមរាជវាំងដាក់ថ្មីបាទនេះជាញ៉ាក់ថ្មីមួយទៀតបាទអរគុណលោកលេងមាលីដែលបានរៀបការជូនលោកអ្នកស្ដាប់សូមជម្រាបលាលោកត្រឹមប៉ុណ្ណេះបាទបាទជម្រាបលាលោកមមីរដ្ឋនិងជម្រាបលាលោកអ្នកស្ដាប់បាទបាទអរគុណជម្រាបលាលោកបាទលោកនាយកស្ដាប់ជាទីមេត្រីមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតបានឲ្យដឹងថាក្រុមអង្គការសង្គមស៊ីវិលជិត10អង្គការប្រពៃទិវាបរិស្ថានពិភពលោកនៅថ្ងៃទី5មិថុនានេះក្រុមប្រធានបទប្រៃឈើនឹងទលេគឺជាជីវិត
การวิธีนี้ทวีลางขนมกูบมนองเลือกกลมพวกจำนวนดังดอสาธิรณะจนจีปิเซยุบจนอัมพีซาสำคัญสำคัญในปาริธานหนึ่งกตาแดนนอมาปักปอดดอทนเทียนระบอบตันเลหนึ่งเปรย์เชิญในการบัญชีพร้อมเสียงเลือกตึกจัดอเมียนกาโจรวมระบอบยุบจนนองกากาเปียทนเทียนธรรมจีดหนึ่งปาริธานบาลูกยองจันดารานายโยปอริเมียนบัชัวดีไรเดบานตามดานปีพฤติการนี้มีสเกเรดิกาตัวนครสตูดิโอจมีโซลูกดาราบาทบาทสมจมีโซลูกมณีรอดบาทกุนตาการบัญชีนี้ประพฤติยังไม่ได้บาทบ้านเด็กเคยทำการปฏิในทั้งไงนี้มีการใบใจดักปีกเหนือรูเบียงเปรปรักนังเปโรเซียลเปรปรักนั่งการปฏินั่งคือมีเนจโจรวมประหารชีบุญโรยเนี่ยหายปีปรักนั่งคือมีการเรียบจอมจีเวติกาปีเพื่อซาดังดาวเหนืออมปีกตาสำคัญสำคัญได้ปะปอลปาริธานในการบุเชียเยอะให้หนึ่งจะใช้อมปีจนกาของกาคาปีปาริธานบ้านหายจำนายเปโรเซียลเว้นคือการปฏินั่งประพฤติในตีเลียนประเทศตะปไตหายมีแนวโจรมนั่งประหารชีกตรงเชียงปีรอยแนวบ้านหากการปฏิที่แดนเนอร์ตีเลนประชิดทับตายนั่นคือมีการตั้งปีปัวจิรูเพียบได้ยมปีปฏิทานการสัมได้เชียสลับปะหายเชียบิเซนนั่นคือการสัมได้ดึงเคลย์เอาปรุงปีปัญหาปฏิทานในเซมเซงเชียบิเซนสิงเกนนั่นคือสิกได้ทลายการระบายยูบชนนั่นชมพูปัญหาปฏิทานได้กำปองในการมีในการเชียร์ยืนนั่นบ้านเอาไว้ตัวเชียร์ซาได้ยูบชนบ้านเลือกดักน้องทีวีน้องบาดเจ็บเคยท่าจุ่มน็อตสำคัญสำคัญในยุบชนเลือกลางน้องมินชราอันปันใต้ไว้ในกัวชาบารามชิงเกคือมีนใบจุ่มน็อตจุ่มน็อตที่มวยคือยุบชนก่อนเลือกลางอัมพีดมลาเพียบในปอดมีนยุบชนจิตราอันกอดบานเลือกลางท่าปุกอดขนมเนียมจิยุบชนมาเนี้ยกอดจองดังจองสักษาสลายชื่นสวายโยนาอัมพีกลุ่มรวมวินิยมมวยจุ่มนวลได้ระวีบังกอพอลปะปอดอปาริธานในการบุเชียงหนึ่งมีนจีอาร์กุมรงตุ่มโนเบริกิสนีในแคดสตังไตรกุมรงได้สัมปทานเศรษฐกิจมาจุ่มนวลตามแคดหนึ่งปัตย์ในเปย์เดปุกวัดจอตื้อมันมีการสหการพัฒนาปอดมีนเตปีสำนักอนาคตให้ชีวิตเสกคือปีสำนักกรมหุ่นและตรองฉันน้อยนี่กอดสัวธาหัดไอ้บานเชียในเปย์ได้กอดปราปราสิทธิบอกอดขนมเนียนจิยูบชนดับใบช่องดังปีกุมรงวิริโยตุ่มอ่อนนั่งใบเชียอนาคตให้หนึ่งกรมหุ่นอัศหการเดวินហើយបើសិនជាគម្រោងវិនិយោគទាំងឡាយដែលកើតមាននៅកម្ពុជានឹងគឺជាគម្រោងដែលស្របច្បាប់ប្រព្រឹត្តទៅហើយនឹងនាំមកនៅការវិនិយោគហេតុអីបានជាមិនមានការបើកចំហដូច្នេះចំណុចនេះនៅក្នុងការវិភាគសាដេញដោលកាលពីពេលព្រឹកហ្នឹងគឺខាងយុវជនម្នាក់គាត់បានលើកឡើងជាសំណួរថាបើសិនជាអត់ទទួលបានព័ត៌មានបែបហ្នឹងតើក្រសួងបរិស្ថានអាចនឹងជួយដោះស្រាយបញ្ហាហ្នឹងដោយវិធីណាខាងតំណាងពីខាងក្រសួងបរិស្ថានគាត់ឆ្លើយថាបើសិនជាមិនមានការបើកចំហព័ត៌មានទេហើយនៅពេលដែលយើងទៅដល់ទីតាំងវិនិយោគផ្ទាល់គេមិនអោយយើងចូលយើងប្រើវិធីមួយគឺលួងលោមគេទៅលួងលោមដើម្បីឲ្យគេបើកឲ្យចូលទៅប៉ុន្តែយុវជនជាច្រើនគាត់បានគិតថានេះមិនមែនជាដំណោះស្រាយដែលអាចធ្វើទៅរួចទេបាទចំណែកចំណុចទី2ដែលសំខាន់ហើយដែលគេធ្វើនៅពេលរសៀលនេះគឺយុវជនទាំងអស់ហ្នឹងគឺគាត់ធ្វើយុទ្ធនាការស្នើឲ្យតុលាការខេត្តកោះកុងពិចារណាក្នុងការដោះលែងហើយនឹងទម្លាក់ចោលការចោទប្រកាន់ទាំងឡាយប្រឆាំងនឹងសកម្មជនជាយុវជននៃអង្គការមេដាធម្មជាតិហ្នឹងបាទដែលមានលោកសានម៉ាឡាលោកទ្រីសូវិគីនិងលោកសិនសំណាងជាដើមដែលគាត់ព្យាយាមប្រើប្រាស់សិទ្ធិរបស់គាត់ក្នុងការការពារធនធានធម្មជាតិប៉ុន្តែបែរជាការមានការចោទប្រកាន់ថាពួកគាត់នឹងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអីចឹងហើយមកទល់ពេលនេះសំណុំរឿងរបស់គាត់នៅក្នុងដៃតុលាការខេត្តកោះកុងនៅឡើយទេពួកគាត់ជាប់ពន្ធនាគារជាច្រើនខែមកហើយហើយចំណុចដែលសំខាន់មួយទៀតនោះយុវជនគាត់បានស្នើជាពិសេសឲ្យរដ្ឋាភិបាលហ្នឹងគឺកុំមានការរើសអើងពួកគាត់បើកចំហឲ្យមានការចូលរួមស្មារតីគ្នាទៅកុំមានការប្រកាន់និន្នាការកន្លងមកគាត់លើកឡើងថានៅពេលដែលយុវជនហ្នឹងគាត់មានតំណែងតំណងជិតស្និទ្ធជាមួយរដ្ឋាភិបាលឬមួយក៏គណៈបកកណ្ដាលអំណាចមានការជួយច្រើនជ្រោមជ្រែងច្រើនក្នុងសកម្មភាពបរិស្ថានហ្នឹងប៉ុន្តែពួកគាត់ជាយុវជនដែលមិនមានតំណែងជាមួយរដ្ឋាភិបាលបែរទៅជាប្រើប្រាស់សិទ្ធិឲ្យត្រូវបានគេចាប់ចងទៅវិញនេះជាខ្លឹមសារសំខាន់3ចំណុចដែលពួកគាត់លើកឡើងនៅក្នុងកម្មវិធីនៅថ្ងៃនេះបាទពីរឿងការពារបរិស្ថានហ្នឹងនៅជុំវិញពិភពលោកបណ្ដាប្រទេសមួយចំនួនមានភាពជឿនលឿនហ្នឹងគឺថាអ្នកដែលការពារបរិស្ថានត្រូវបានលើកទឹកចិត្តមានរង្វាន់អីចឹងលោកមានបានកត់សម្គាល់ថាតើមន្ត្រីបរិស្ថានដែលបានចូលរួមហ្នឹងបាននិយាយទេថាតើហេតុអីបានកម្ពុជាទៅជាទប់ស្កាត់អ្នកការពារបរិស្ថានទៅវិញមានបានបកស្រាយពីរឿងអស់ហ្នឹងទេបាទចំណុចនេះសំខាន់ណាស់គឺមានការលើកឡើងនៅក្នុងកិច្ចវិភាសានឹងច្រើនប៉ុន្តែ
អ្នកដែលមកតំណាងឲ្យក្រសួងបរិស្ថានហ្នឹងគាត់ភាគច្រើនមិនឆ្លើយចំសំណួរទេម្យ៉ាងគាត់អាងថាគាត់មានទួលនីតិទៀតនៅក្នុងក្រសួងហើយគាត់លើកឡើងថាតកតងនៅនឹងបរិស្ថាននេះគឺយើងត្រូវពិចារណានៅពេលដែលមានគម្រោងវិនិយោគមួយមួយគឺតែតែមានផលប៉ះពាល់បរិស្ថានហើយថាតើផលប៉ះពាល់តិចឬមួយក៏ច្រើនហើយគាត់ភាគច្រើនផ្ដោតចេះទៅវិញគឺលើកទឹកចិត្តឲ្យយុវជនឲ្យប្រជាពលរដ្ឋហ្នឹងគិតអំពីខ្លួនឯងវិញទៅខ្លួនឯងអាចជួយបរិច្ចាគអ្វីខ្លះឬមួយក៏ជួយធ្វើយ៉ាងម៉េចខ្លះឲ្យបរិស្ថានយើងនឹងល្អប៉ុន្តែសម្រាប់ដំណោះស្រាយឬមួយក៏ការឆ្លើយតបពីក្រសួងมันបានលំអិតទេបាទมันបានច្បាស់លាស់ទេបាទបាទលោកបានលើកបញ្ញមិញហើយថាមានការរៀបចំទីតាំងពីរខុសគ្នាប៉ុន្តែរឿងសំខាន់ការប្រពៃទីតាំងនៅទីលានជាតិតៃនឹងវាជាចំណុចរសើបណាស់ដូចដឹងហើយសមាគមអង្គការស្នើសុំមិនដែលបានទេដែលក្រុមហេតផលឡាននាំឲ្យប៉ះពាល់សម្រាប់ធ្នាប់អីចឹងចុះថ្ងៃហ្នឹងអាមិចបានជាមានការប្រពៃបានហើយអាជ្ញាធរមិនទប់ស្កាត់អីទេឬយ៉ាងម៉េចបាទអរគុណលោកមនីរតបានតាមពិតទៅគាត់អាចប្ររពធ្វើកម្មវិធីនេះបានគឺដោយសារគាត់បានសុំការអនុញ្ញាតពីសាលាក្រុងមុនប៉ុន្តែគាត់ក៏សុំដែរបាទបាទបាទគាត់យើងគាត់ប្ររពកម្មវិធីនេះគឺសុំការអនុញ្ញាតពីអាជ្ញាធរហ្នឹងហើយអាជ្ញាធរក៏បានកំណត់ពេលវេលាទៅទៀតបាទគឺអាចប្ររពត្រឹមតែពីម៉ោង2រសៀលហ្នឹងអាចថាទៅដល់ម៉ោង7យប់ទេតាមពិតគាត់ស្នើសុំដល់ម៉ោង7យប់ប៉ុន្តែអាជ្ញាធរឲ្យគាត់ត្រឹមដល់ម៉ោង6ទេម៉ោង6ល្ងាចហ្នឹងណាអញ្ចឹងក៏មានការបញ្ចប់ត្រឹមហ្នឹងទៅហើយចំណុចសំខាន់មួយទៀតក៏គួរឲ្យកត់សម្គាល់ដែរគឺប្រហែលជាអាជ្ញាធរគាត់ត្រូវតែបកគលសិទ្ធិឬមួយក៏អនុញ្ញាតឲ្យក្រុមអង្គការនឹងធ្វើដែរដោយហេតុតែថ្ងៃនេះគឺជាថ្ងៃទិវាបរិស្ថានពិភពលោកតែម្ដងហើយក្រសួងអប់រំនិងក្រសួងបរិស្ថានដោយឡែកគឺគាត់ប្ររពទិវានេះដូចគ្នាកម្មវិធីហ្នឹងគឺធ្វើនៅវិទ្យាល័យអន្តរជាតិ TV ដែលមានកិច្ចសហប្រតិបត្តិការរវាងក្រសួងអប់រំនិងក្រសួងបរិស្ថានហើយប្រធានបទរបស់ក្រសួងហ្នឹងគឺនិយាយអំពីចូលរួមទាំងអស់គ្នាដើម្បីពិភពលោកស្រស់ស្អាតបាទអរគុណណាស់លោកតារាដែលបានរៀបការជូនយ៉ាងពិសាអំពីព្រឹត្តិការណ៍នៅថ្ងៃនេះសូមជម្រាបវាលោកត្រឹមប៉ុណ្ណេះបាទបាទសូមជម្រាបលាបាទបាទពាក់ព័ន្ធនឹងរឿងនេះដែរយើងក៏មានភ្ជាប់ប្រព័ន្ធទូរស័ព្ទទៅកាន់អគ្គលេខាធិការសម្ព័ន្ធសហគមន៍កសិករកម្ពុជាគឺលោកថេងទេវឿនដើម្បីឲ្យលោករៀបរាប់ខ្លីត្រួសត្រាសអំពីយន្តការការពារចំពោះបញ្ហាទាំងនេះជម្រាបសួរលោកសេវឿនបាទបាទសូមជម្រាបសួរលោកមងនីរតហើយក៏សូមការស្វាគមន៍ព្រះគណៈព្រះអង្គនិងជម្រាបសួរដល់បងប្អូនយុវជនតែស្គាល់ជាប្រវត្តិនិងប្រិយមិត្តយើងស្ដាប់ទៅជាអតិថិជនទាំងអស់ពីគ្រប់បែបបាទដោយសារលោកពាក់ព័ន្ធនឹងស្ថានភាពនេះដែរយើងចង់ឲ្យលោកបញ្ជាក់បន្តិចមើលថាតើដោយលោកតារារៀបរាប់អំបញ្ញមិញហើយតើបញ្ហាច្រើនណាស់ពីរឿងបរិស្ថាននឹងហើយចំពោះលោកជាសកម្មជនផងដែរនឹងថាតើលោកមានអនុសាសន៍យ៉ាងម៉េចខ្លះផ្ញើទៅរដ្ឋាភិបាលដើម្បីជួយទប់ស្កាត់ពីបញ្ហានឹងបាទសូមជឿញខ្លីៗបាទបាទគឺដើម្បីដល់លោកយ៉ងកាមេរ៉ាក៏បានរៀបរាប់ក៏ដូចជាលំអិតទៅលើព័ត៌មានខ្ញុំសូមមិនបន្ថែមទៅលើគោលងងទៅលើសកម្មភាពទេតែអ្វីដែលយើងចង់ធ្វើបានគឺយើងមានក្តីស្នាដើម្បីជាក្តីថ្លែងការគឺស្នាឲ្យរដ្ឋាភិបាលប្រកបគោលពិចារណាទៅលើអំពីបញ្ហាព្រៃឈើនិងសំលេងដែលជាប្រធានបទធំរបស់យើងពីព្រោះតែយើងអង្គការសង្គមជាតិជាបទអង្គការសមាគមដែលកំពុងធ្វើការទៅលើវិស័យធនធានធម្មជាតិគឺជាបញ្ហាបាតានេះឃើញថាការកាត់បន្ថយព្រៃឈើពិសេសតាមរយៈការរៀបចំដីសន្តិភាពសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាហ្នឹងតែត្រូវបានកើនឡើងជាលំដាប់បែបខ្លាំងឡើងខ្លាំងទៅនៃការកាត់បន្ថយព្រៃឈើហើយបើទោះដូចថ្មីថ្មីនេះរដ្ឋាភិបាលបានដាក់វិធានការអង្គការចូលបន្ទាប់យ៉ាងណាក៏ដោយប៉ុន្តែយើងមិនបានឃើញក្រុមអស្ងារឬក៏ក្រុមជំនឯកជនទាំងអស់នោះទៅបានរដ្ឋាភិបាលញោមផ្ដំទៀតទោះនៅឡើយទេមិនដល់ពេលឥឡូវហើយរបាយការណ៍ដែលរដ្ឋាភិបាលក្រុមការងារដែលកំពុងការពារបញ្ហាព្រៃឈើក្នុងប្រទេសកម្ពុជាហ្នឹងក៏អមតេមានផងដែរទីតាថ្មីថ្មីរដ្ឋាភិបាលពិសេសក្រសួងបរិស្ថានក៏ដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យមានការប្រមូលថែសាបញ្ហាព្រៃឈើនៅក្នុងប្រទេសកម្ពុជាប៉ុន្តែបើយើងមើលយើងទទួលបានព័ត៌មានពីការពីបណ្ដាញព្រៃឡង់វិញតាមបន្ទាប់ពីព្រៃឈើនៅក្នុងតំបន់ព្រៃឡង់ទទួលបានដាក់ជាតំបន់អភិរក្សការពារការកើនឡើងនៃបទល្មើសក៏កាន់តែកើនហើយយើងអត់ឃើញមានវិធានការទាំងឡាយរបស់ក្រសួងក៏ដូចជាពាក់ព័ន្ធទៅពិសេសក្រសួងបរិស្ថានហ្នឹងធ្វើការអន្តរាគមន៍ទៅលើបញ្ហាទាំងអស់ហ្នឹងទេហើយតែជុំវិញបញ្ហាទន្លេហ្នឹងគឺយើងដឹងហើយថាបញ្ហាទន្លេគឺជាអាយុជីវិតតែប្រជាពលរដ្ឋកសិករនិងយុវជនជាចំនួនច្រើនក្នុងប្រទេសកម្ពុជាអាស្រ័យផលនឹងទិញ
ហើយជីវិតរបស់តាមអ្នកបានធ្វើការរស់ដោយសារពលិហើយពលិវិចិត្រពលិជីកន្លែងនៅក្បែរគំរូត្រីដែលស្ដារនៃការចិញ្ចឹមជីវិតរបស់អរិយាប្រុសខ្មែរទូទៅតែទូទាំងប្រទេសតាំងពីជំនាន់ដែលរបស់យុវជនពលិជីក្នុងបាត់ឆ្លងមកបណ្ដាឥឡូវនេះយើងឃើញមានការកសាងពិសេសសម្លឹកសម្លឹករីអគ្គិសនីនៅទីតាំងក្រៅពី ហើយនឹងការកសាងសម្បត្តិរាជធានីនៃប្រទេសឡាវទីដងសាហ្នឹងគឺឲ្យទឹកទន្លេក៏ដូចជាធនធានមានជលផលត្រីជាដើមរបស់ប្រទេសហ្នឹងកំពុងបានខ្លាំងទៅហើយយើងមានការរំខានអរគុណអ្នកលោកសុវណ្ណយើងសូមអធិស្ឋានផងដោយសារពីវេលាយើងខ្លីហើយចំពោះបញ្ហាកង្វល់នៃលោកបានលើកហ្នឹងគឺថារដ្ឋាភិបាលនិងពិចារណាមិនចឹងអរគុណលោកសុវណ្ណសូមជម្រាបលោកត្រឹមប៉ុណ្ណេះបាទបាទអរគុណបាទបាទ ចាលោកនាងស្ដាប់ជាទីមេត្រីការសាងសង់ទំនប់ទឹកស្ទឹងស្រែងទី2ដែលប្រើប្រាក់កម្ចីពីប្រទេសចិនដើម្បីអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រក្នុងខេត្តឧដុង្គមានជ័យបន្តស្ថិតក្នុងភាពជំរងចម្រាស់ដោយសារពលរដ្ឋដែលរងផលប៉ះពាល់មិនទាន់ទទួលបានដំណោះស្រាយពីរដ្ឋាភិបាលនៅឡើយចាសសេចក្តីរាយការណ៍ពឹស្ដារអំពីបញ្ហានេះលោកនាងនឹងបានស្ដាប់នៅក្រោយការផ្សាយព័ត៌មានប្រចាំថ្ងៃ លោកនាយកទីមេត្រីទឹកដីរាជការដាច់ឡៃមួយទៀតដឹងថាកម្មជានិងម៉ាឡេស៊ីគ្រងនឹងបន្តអនុសារណៈយោគយល់គ្នាស្ដីពីការជ្រើសរើសនឹងការប្រើប្រាស់ពលករការងារតាមផ្ទះឡើងវិញបន្ទាប់ពីផ្អាកមួយរយៈពេលក្រោយមានពលករខ្មែរមួយចំនួនត្រូវបានថៅកែជនជាតិម៉ាឡេស៊ីវារំលោភធ្វើបាបកន្លងមករៀងអង្គការសង្គមស៊ីវិលផ្នែករដ្ឋាភិបាលពិនិត្យនិងមើលលក្ខខណ្ឌការងារបានមកចត់មុនសម្រាប់កិច្ចការនេះដើម្បីជៀសវាងការដែលជន់ដានចាស់
ការពិភាក្សាអំពីគម្រោងបញ្ជូនប្រជាពលរដ្ឋកម្ពុជាទៅធ្វើជាពលករបម្រើតាមប្រទេសនៅប្រទេសម៉ាឡេស៊ីនេះគឺធ្វើឡើងក្នុងជំនួបទ្វេភាគីរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងនាយករដ្ឋមន្ត្រីម៉ាឡេស៊ីណាជីបរ៉ាហ្សាក់ក្នុងឱកាសបំពេញទស្សនកិច្ចផ្លូវការចាប់ពីថ្ងៃទី3ដល់ថ្ងៃទី4ខែមិថុនាក្នុងទីក្រុងគូឡាឡាំពួរលោកណាជីបថ្លែងប្រាប់អ្នកសារព័ត៌មានក្រុមជំនួបជាមួយលោកហ៊ុន
ជាអ្នកបម្រើតាមផ្ទះលោកបន្ថែមថារដ្ឋាភិបាលម៉ាឡេស៊ីនឹងធ្វើការជាមួយរដ្ឋាភិបាលកម្ពុជាក្នុងពេលឆាប់ៗនេះដើម្បីបញ្ជូនពលករមកធ្វើការតាមផ្ទះប្រទេសកម្ពុជាបានផ្អាកបញ្ជូនពលករបម្រើការតាមផ្ទះទៅប្រទេសម៉ាឡេស៊ីកាលពីឆ្នាំ2011ក្រោមហេតុផលថាមានពលករមួយចំនួនត្រូវបានថៅកែធ្វើទារុណកម្មវាយធូបបាបនិងរំលោភបំពានរហូតដល់អ្នកខ្លះស្លាប់ធ្លាក់ខ្លួនពីការ នឹងខ្លះទៀតខ្លាយជាមនុស្សបាត់បង់ស្មារតីគ្មានប្រាក់កម្រៃត្រឡប់មកប្រទេសកំណើតវិញទោះជាបែបនេះក្តីលោកហ៊ុនសែនចង់ឃើញប្រជាពលរដ្ឋកម្ពុជារស់នៅធ្វើការក្នុងប្រទេសម៉ាឡេស៊ីកាន់តែច្រើនថែមទៀតក្រៅពីភាគីទាំងពីរបានពង្រឹងនិងពង្រីកទំនាក់ទំនងទ្វេភាគីដែលមានស្រាប់រួមមាននយោបាយពាណិជ្ជកម្មនិងវិនិយោគការអប់រំទេសចរណ៍និងវប្បធម៌ប្រទេសទាំងពីរក៏បដិញ្ញាទប់ស្កាត់ការជួញដូរមនុស្សឆ្លងដែនដែរអ្ន
ដែលបានចុះអនុសរណៈយុគយល់គ្នាកាលពីខែធ្នូឆ្នាំ 2015ដើម្បីជាយន្តការថ្មីសម្រាប់ការពារសិទ្ធិនិងការពារផលប្រយោជន៍ពលករចំណាកស្រុក ហើយមកដល់ពេលនេះក៏យើងមិនទាន់ឈានដល់ដំណាក់កាលចុងក្រោយនៃការបញ្ជូនណាដោយសារតែក្រុមការងារបច្ចេកទេសនៃប្រទេសទាំងពីរមិនទាន់បានឈានទៅដល់ការចុះកិច្ចព្រមព្រៀងបច្ចេកទេសក្នុងការអនុវត្តអមេរិកបើទោះបីជារដ្ឋាភិបាលប្រកាសថាឈប់ឲ្យនាំពលករនីទៅធ្វើជាអ្នកបម្រើតាមផ្ទះនៅម៉ាឡេស៊ីក្តីប៉ុន្តែសង្គមស៊ីវិលសង្កេតឃើញថាក្រុមហ៊ុនមួយចំនួននៅតែបន្តកុហកបោកប្រាស់ប្រជាពលរដ្ឋថានាំទៅធ្វើការងារ
ឲ្យភ្នាក់ងារនាំយកទៅធ្វើការតាមផ្ទះផ្ដល់ឱកាសឲ្យថៅកែខូចខលមួយចំនួនបន្តធ្វើបាបពលករខ្មែរមន្ត្រីសិទ្ធិមនុស្សលើកឡើងថាការដែលប្រជាពលរដ្ឋខ្មែរក្រីក្រនៅតែបន្តរងគ្រោះជាបន្តបន្ទាប់នេះដោយសារភាពទ្រលំក្នុងការអនុវត្តច្បាប់របស់អាជ្ញាធរឆ្លើយតបបញ្ហានេះអ្នកនាំពាក្យក្រសួងកាងារអំពីវិនិយោគឲ្យប្រជាពលរដ្ឋដាក់ពាក្យប្តឹងមកក្រសួងកាងារដោយភ្ជាប់ជាមួយភស្តុតាងដើម្បីមានវិធានការច្ប
ចង់ឃើញរដ្ឋាភិបាលកម្ពុជានិងម៉ាឡេស៊ីលើកកម្ពស់នឹងការពីសិទ្ធិពលករបន្ថែមទៀត
ដើម្បីកុំឲ្យមានបញ្ហាលើក្រោយឆ្លងតាមបបិសោតដែលកន្លងមកយើងបញ្ជូនពលករទៅធ្វើការងារនៅម៉ាឡេស៊ីតែអត់មានឯកសារក្រដាស់ស្នាមកន្លងមកហ្នឹងគឺថាបបិសោតទាំងអស់ហ្នឹងហើយដែលជាប្រតិបបំភ្លឺផ្លូវអញ្ចឹងមុននឹងបញ្ជូនពលករទៅធ្វើការនៅពេលក្រោយទៀតពលករត្រូវតែមានកិច្ចសន្យាច្បាស់លាស់ហើយត្រូវតែមានការបដិបដាពលករឲ្យជុលអំពីទំនៀមទម្លាប់នៃប្រទេសម៉ាឡេស៊ីច្បាប់លក្ខខណ្ឌការងារហើយឲ្យពលករនឹងជុលអំពីកិច្ចសន្យានៃការងារហ្នឹងកាលណាគាត់មិនយល់ទេគឺគាត់អាចនឹងទទួលរងគ្រោះលោកយ៉ាងអាវុធក៏ស្នើឲ្យរដ្ឋាភិបាលបង្កើតយន្តការតាមដានត្រួតពិនិត្យជាប្រចាំដើម្បីស្ដាប់ទុកលំបាកនិងតម្រូវការរបស់ពលករនិងមានផែនការសមាហរណកម្មពេលពួកគេត្រឡប់មកប្រទេសកំណើតវិញជាពិសេសរដ្ឋាភិបាលត្រូវបង្កើតការងារក្នុងស្រុកឲ្យបានច្រើនត្រូវព្យាយាមបង្កើតការងារនៅក្នុងប្រទេសឲ្យប្រជាពលរដ្ឋយើងឲ្យមានការងារឲ្យបានច្រើនជាពិសេសប្រជាជនដែលនៅតាមជនបទយើងពង្រឹងទៅលើសកម្មភាពខ្នាតតូចខ្នាតមធ្យមតលលក្ខខណ្ឌធ្វើម៉េចគេហៅថាអំណោយផលដល់គាត់ដើម្បីឲ្យបុគ្គលរបស់គាត់នឹងកើនឡើងប្រជាជនយើងនៅតាមជនបទគាត់អត់ចាំបាច់ធ្វើចំណាក់ស្រុកមកទីក្រុងភ្នំពេញឬក៏ទៅក្រៅប្រទេសទេហើយគាត់អាចមានឱកាសជួបជុំក្រុមគ្រួសារជាងការអភិវឌ្ឍរបៀបនេះគឺជាការអភិវឌ្ឍមួយដែលមានគេហៅថាមាននិរន្តរភាពមន្ត្រីសមាគមសិទ្ធិមនុស្សអះអាងថាមូលហេតុដែលពលករខ្មែរនាំគ្នាចាក់ចោលភូមិស្រុកទៅធ្វើការនៅក្រៅប្រទេសនោះដោយសារប្រាក់កម្រៃការងារនៅកម្ពុជាទាបពលរដ្ឋខ្វះខាតដីហើយបើទោះបីជាប្រជាពលរដ្ឋខ្លះមានដីសម្រាប់ធ្វើស្រែប៉ុន្តែផលិតផលកសិកម្មគ្មានទីផ្សារនិងគ្មានដើមទុនសម្រាប់ប្រកបមុខរបរចិញ្ចឹមជីវិតមន្ត្រីសិទ្ធិមនុស្សយល់ថារដ្ឋាភិបាលគួរតែពន្លឿនដោះស្រាយបញ្ហាទាំងនេះទើបអាចកាត់បន្ថយការធ្វើចំណាក់ស្រុកខុសច្បាប់ខ្ញុំថាកិត្តិយសវត្ថុអាស៊ីសេរីភ្នំពេញលោកនាយកទីមេត្រីជាថ្មីម្ដងទៀតក្រសួងអប់រំយុវជននិងកីឡាលើកទឹកចិត្តឲ្យសិស្សានុសិស្សថ្នាក់វិទ្យាល័យឲ្យជ្រើសរើសយកជំនាញផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាហៅកាត់ថា STEM បន្ថែមទៀតទៅពេលពួកគេបន្តការសិក្សានៅសាកលវិទ្យាល័យដោយសារទីផ្សារការងារទាំងក្នុងនិងក្រៅប្រទេសកំពុងខ្វះខាតអ្នកជំនាញក្នុងវិស័យនេះបាទកញ្ញាជ័យមេងជួយរាយការណ៍អំពីរឿងនេះការជំរុញរបស់រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកបណ្ឌិតហងជួនណរុនធ្វើឡើងក្នុងពិព័រណ៍ជំនាញសិក្សានិងការងារលើកទី7នាវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជារៀបចំដោយសមាគមអតីតនិស្សិតអាហារូបករណ៍សហរដ្ឋអាមេរិកថ្លែងទៅកាន់សិស្សានុសិស្សមកពីវិទ្យាល័យនានាប្រមាណជាង 2,000 នាក់លោកហងជួនណរុនសង្កត់ធ្ងន់លើកង្វះខាតអ្នកជំនាញផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាឬហៅកាត់ជាភាសាអង់គ្លេសថា STEM ដែលទីផ្សារការងារកំពុងត្រូវការខ្លាំងជារៀងរាល់ឆ្នាំលោកបញ្ជាក់ថាបច្ចុប្បន្នក្រសួងកំពុងដោះស្រាយបញ្ហានេះតាមរយៈកំណែទម្រង់ទាំងកម្មវិធីសិក្សាការបណ្ដុះបណ្ដាលធនធានគ្រូក្នុងជំនាញនេះនិងទំនើបកម្មសម្ភារៈសិក្សាក៏ប៉ុន្តែកង្វះខាតថវិកាជាបញ្ហាប្រឈមចម្បងយើងឲ្យសាលាទាំងអស់ឲ្យវាទៅខ្លាំងទាំងអស់អត់ទាន់បានទេចឹងយើងផ្ដោតទៅសាលាមួយមួយអញ្ចឹងនៅក្នុងថ្ងៃទី23ខាងមុខនេះយើងនឹងសម្ពោធសាលាជំនាន់ថ្មីនៅវិទ្យាល័យប្រសិទ្ធសង្វាត់គឺកន្លែងហ្នឹងគឺមានសម្ភារៈទំនើបហើយយើងនឹងបង្កើតនៅគ្រប់ខេត្តក្រុងឲ្យមានសាលាហ្នឹងលោកបញ្ជាក់ថាទោះបីជាក្រសួងកំពុងតម្រង់ទិសសិស្សតាំងពីកម្រិតបឋមសិក្សាមកផ្ដោតលើជំនាញផ្នែកវិទ្យាសាស្ត្រពិតក្តីក៏ផ្នែកវិទ្យាសាស្ត្រសង្គមនៅតែមានសារៈសំខាន់ដែរដរាបណាវាជាចំណងចំណូលចិត្តរបស់សិស្សតាមពិតជំនាញអីក៏បានដែរប៉ុន្តែត្រូវតែជំនាញហ្នឹងវាត្រូវឆ្លើយតបនឹងទីផ្សារដោយស្មូលហេតុដែរដែលយើងកត់គុណលើ STEM ដោយសារតែយើងអាចជំនាញសិក្សាវិទ្យាសាស្ត្រសង្គមនឹងច្រើនពេកហើយដល់ពេលជំនាញវិទ្យាសាស្ត្រពិតនឹងតែជិះធ្វើឲ្យមានសុខភាពបាទហើយអញ្ចឹងដោយថាជំនាញស្អីដែលត្រូវមានន័យថាតើយើងអាចធ្វើអីបានហើយទីផ្សារត្រូវការអីអញ្ចឹងវាត្រូវឆ្លើយតបពីពីហ្នឹងតួលេខឆ្នាំ2014របស់ក្រសួងអប់រំបង្ហាញថាក្នុងចំណោមនិស្សិតសរុបចំនួន 250,000 នាក់មាននិស្សិតប្រមាណ 3% ប៉ុណ្ណោះដែលបានបញ្ចប់ការសិក្សាមុខជំនាញផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាថ្លែងក្នុងពិព័រណ៍ប្រចាំឆ្នាំ2016ដែលផ្ដោតលើជំនាញ STEM នេះមន្ត្រីផ្នែកទំនាក់ទំនងសាធារណៈនៃស្ថានទូតសហរដ្ឋអាមេរិកលោក Jeremy ឲ្យដឹងថាការជ្រើសរើសនិស្សិតអាហារូបករណ៍ទៅសិក្សានៅសហរដ្ឋអាមេរិកនិស្សិតដែលជ្រើសរើសជំនាញផ្នែក STEM តែងទទួលបានអាទិភាពប្រកបណាយើងចាត់ទុកផ្នែក STEM នេះជាវិស័យអន្តរជាតិបំផុតសំខាន់បំផុតយើងស្វែងរកសិស្សនិស្សិតណាដែលរៀនពូកែហើយនឹងអាចយកចំណេះជំនាញដែលទទួលបាននោះមកអភិវឌ្ឍប្រទេសកម្ពុជាប៉ុន្តែបើសិនជាយើងមើលឃើញសិស្សនិស្សិតណាដែលជ្រើសយកជំនាញផ្នែក STEM ជាពិសេសសិស្សនារីពួកគេប្រកបជាទទួលបានការយកចិត្តទុកដាក់ពីយើងប្រធានសម្របសម្រួលគម្រោងពិព័រណ៍ជំនាញសិក្សានិងការងារលោក Hazan Ilyasak លើកឡើងថា
ពីពណ៌ជំនាញសិក្សានិងការងារធ្វើឡើងចាប់ពីឆ្នាំ2011ក្នុងបំណងផ្តល់ព័ត៌មានដល់សិស្សថ្នាក់ទី10ដល់ទី12ស្តីពីជំនាញសិក្សានៅថ្នាក់មហាវិទ្យាល័យដើម្បីឲ្យពួកគេអាចសម្រេចចិត្តជ្រើសរើសជំនាញទៅតាមតម្រូវការទីផ្សារការងារនិងទេពកោសលរបស់ខ្លួន ការពីឆ្នាំ2015ពិព័រណ៍ជំនាញសិក្សានិងការងារផ្តោតសំខាន់លើជំនាញវិជ្ជាជីវៈដែលទីផ្សារការងារនៅកម្ពុជាក៏កំពុងខ្វះខាតដែរ អ្នករៀបចំពិព័រណ៍ជំនាញសិក្សានិងការងារលើកឡើងថាសិស្សចូលរួមក្នុងពិព័រណ៍មានឱកាសស្វែងយល់ពីជំនាញសិក្សាផ្សេងៗដែលពួកគេចាប់អារម្មណ៍តាមរយៈការសាកសួរវាគ្មិនជាអ្នកមានបទពិសោធន៍ក្នុងវិស័យផ្សេងៗនិងស្វែងយល់ពីកម្មវិធីសិក្សានៅតាមសាកលវិទ្យាល័យនានាដែលចូលរួមក្នុងពិព័រណ៍នោះនាងខ្ញុំជេងមីងជូវិទ្យុអេស៊ីសរ៉ៃភ្នំពេញ បាទលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសរ៉ៃដែលរៀបរៀងជូនដោយខ្ញុំបាទម៉មមនីរតសូមលោកនាងរងចាំស្ដាប់ទឹកនៃការផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះ លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍មួយចំនួនទៀតស្ដីអំពីអ្នកភូមិរងផលប៉ះពាល់ពីការសាងសង់ទំនប់ស្ទឹងស្រែងទី2នាខេត្តឧត្តរមានជ័យស្នើឲ្យរដ្ឋាភិបាលពន្យាការផ្ដល់សំណងនិងសេចក្តីរាយការណ៍ពីប្រវត្តិស្ពានឫស្សីឬស្ពានប្រដឹកនៅក្នុងខេត្តកំពង់ចាមហើយនៅចុងក្រោយបង្អស់នៃកម្មវិធីផ្សាយគឺព័ត៌មានបញ្ចប់សូមអញ
សក្តីរាយការណ៍ពិស្ដារប្រជាពលរដ្ឋនៅភូមិចំនួន5ក្នុងស្រុកចំនួន3របស់ខេត្តឧត្តរមានជ័យមានគម្រោងលើកគ្នាទៅតវ៉ានៅការដ្ឋានទំនប់ទឹកស្ទឹងស្រែងទី2ដែលសាងសង់ដោយក្រុមហ៊ុនចិន Sino Hydro នៅថ្ងៃច័ន្ទទី6ខែមិថុនាម្ដងទៀតដើម្បីជំរុញឲ្យអាជ្ញាធរពន្យារការដោះស្រាយសំណងផលប៉ះពាល់ឲ្យបានឆាប់រហ័សការប្រមានលើកគ្នាតវ៉ាជាថ្មីប្រឆាំងនឹងក្រុមហ៊ុនចិននេះបន្ទាប់ពីមន្ត្រីអន្តរក្រសួងរបស់រដ្ឋាភិបាលបានសន្យាថាចុះមកជួបនិងដោះស្រាយបញ្ហានេះតាំងតែពីថ្ងៃទី30ខែឧសភាមកក៏ប៉ុន្តែត្រូវបានពន្យារពេលតទៅទៀតចាលោកហងសៅយុទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋនៅភូមិស្រះកៅឃុំពងរោនៃស្រុកចុងកាលប្រហែលជា60នាក់បានប្រមូលផ្ដុំគ្នាតវ៉ាប្រឆាំងនឹងក្រុមហ៊ុនចិន Sino Hydro ជាថ្មីទៀតកាលពីថ្ងៃត្រង់ថ្ងៃអាទិត្យទី5ខែមិថុនាពួកគេទាមទារឲ្យអាជ្ញាធររដ្ឋាភិបាលប្រញាប់រុះរាន់ដោះស្រាយលើសំណងដែលក្រុមហ៊ុនចិនសាងសង់ទំនប់ទឹកស្ទឹងស្រែងទី2ហើយបង្កឲ្យប៉ះពាល់ដល់ដីលំនៅឋានស្រែចម្ការនិងដំណាំជាច្រើនប្រភេទនោះតំណាងអ្នកភូមិស្រះកែវគឺអ្នកស្រីប៉ាងលួងអ្នកស្រីមានប្រសាសន៍កាលពីថ្ងៃត្រង់ថ្ងៃអាទិត្យទី5ខែមិថុនាថារូបគាត់ក៏ដូចជាអ្នកភូមិជាង150គ្រួសារទៀតគឺកំពុងខ្វល់ខ្វាយពីរឿងសំណងដែលក្រុមហ៊ុនចិន Sino Hydro មកធ្វើទំនប់ទឹកនៅតំបន់ភ្នំអាតោហើយបង្កឲ្យប៉ះពាល់ដីលំនៅឋានដីស្រែចម្ការប៉ុន្តែមិនមានអាជ្ញាធរណាចេញមុខដោះស្រាយទេរយៈពេលជិត3ឆ្នាំហើយអ្នកភូមិខ្លាចក្រែងក្រុមហ៊ុនចិនសាងសង់ទំនប់ទឹកនោះរយៈពេល4ឆ្នាំរួចរាល់ហើយក៏ចេញទៅបាត់មិនមានអ្នកណាចេញថ្លៃប៉ះពាល់មកឲ្យពួកគាត់និយាយថាចាំមើលដោះស្រាយអើយចាំមើលដោះស្រាយនឹងដោះស្រាយទៅពេលណាលោកគ្រូគេថាវាដីភូមិរួចគេមកវាយចំណាយដើមឈើគេអើយចំណងខ្ញុំទៅថ្លៃដីថ្លៃអីនៅដល់ពេលថ្លៃដើមឈើហូបដំណាំគេដោះស្រាយដីខ្ញុំឡាយហេគេមិនដោះស្រាយអើយគេអើយខ្ញុំគិតថាម៉េចកាលពីថ្ងៃទី28-29ខែឧសភាកន្លងទៅប្រជាពលរដ្ឋប្រមាណ200នាក់មកពីឃុំលំតងស្រុកអន្លង់វែងសង្កាត់កូនគ្រៀលក្រុងសំរោងនិងភូមិស្រះកៅឃុំពងរោស្រុកចុងកាល់ធ្លាប់លើកគ្នាទៅការដ្ឋានក្រុមហ៊ុនចិនដែលសាងសង់ទំនប់ទឹកស្ទឹងស្រែងទី2ម្ដងមកហើយអញ្ញាធោខេត្តឧត្តរមានជ័យអះអាងថាទំនប់ទឹកស្ទឹងស្រែងទី2គឺជាគម្រោងរបស់រដ្ឋាភិបាលសម្រាប់ប្រព័ន្ធស្រោចស្រពវិស័យកសិកម្មដ៏សំខាន់ហើយបានទទួលកម្ចីពីរដ្ឋាភិបាលចិនក្នុងពេលដែលអ្នកភូមិតវ៉ាប្រឆាំងនឹងក្រុមហ៊ុនចិនកាលពីថ្ងៃទី 28-29 ខែឧសភាកន្លងទៅគឺអញ្ញាធោខេត្តឧត្តរមានជ័យបានសុំឲ្យអ្នកភូមិផ្អាកសកម្មភាពតវ៉ាសិនដើម្បីរងចាំមន្ត្រីអន្តរក្រសួងមកពីក្រុងភ្នំពេញនិងចុះទៅជួបនៅថ្ងៃទី30ខែឧសភាក៏ប៉ុន្តែរហូតមកដល់ថ្ងៃទី5ខែមិថុនាទៅហើយនៅតែមិនទាន់ឃើញមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនិងក្រសួងធនធានទឹកដែលជាអន្តរក្រសួងនោះចុះទៅពិនិត្យនៅឡើយ
กรมประชาปรัฐประเมินทานเอาทั้งไงจันทร์ที่ประมวยใครมีทุนน่ะปุ๊กเกนึงประมูลคณีเฟอร์กาตอวาประช่างนึงกรมหุ่นจันทร์มรองเตี้ยประสันบ่ามันเมียนมันไตรรัฐาพิบาลน่ะเจงมุกมอกนี่เยยเรื่องดัสไรสำนองอ้อยบานซอมรมเตะ อภิบาลสรกจงการลงเรติปะเมียนประสาทาปัจจุบันอัญญาโทไคโรดอเมียนเจยหนึ่งสรกจงกัลบานตรำเตดอสไรได้ทำไมจูนประเชียปรวัตจำนวนมรอยห้าสิบประใบกรูซาแต่ปะปอลโดยซาจันสร้างซองตุนุบเต็กโดยประเชียปรวัตมวยกรูซาบานตะตัวได้ตมหุมห้าสิบไมค์กุนหนึ่งมรอยไมค์วิ่งปนอไอกาซองสำนองปะปอลได้ไรจำการหนึ่งพอลดำน้ำกือเชียเพียรไกรบอันตรากระสูงปนใจมันดังทาเปลนาฉบับลวดเต ไอเลื่อนจังการเคยการติดซีกับอาจารย์ของวัดกระทรวงบาลได้ยังมีจังแต่กรมการนี้คือว่าเวนเอาหลักแก้ไว้แต่ว่าเราบ้านเนื้อไม่โจทย์สำหรับทำไมทางลงเวนะจังกรมการนี้คือจะจอดทำไมบ้านดอกไฟพาวเวอร์พอยต์ต้นดอกกรมการนี้ตามบ้านบุกไอช็อปต่อมาจำนายอภิบาลใครรถนอมินเจลูกซอทวีปัญญลธาอัญญาโทกุมพงแปลงแปลงดอกไฟกาปะปอลปีกาสังซองตมนุตึกสตึงสไลน์ตีปีนุจูนประเชียปรวัตกับปัญไตไว้ได้เนี่ยภูมิมันสงบ โดยสามเณรชมุนคลาบันตุ้งจงสัญลักษณ์ใดเดปะปอลแตงนุดำใบเกณฑ์จำนายรวยหายยงยงเนี่ยภูมิเอาต่อว่าเมืองเนี่ยได้จบตัดสิงห์กระตุยบันบอกเจียชนนั่งไงเราเจ้าเจริญยงยงเอาเจียชนต่อว่าเจ้าหนังประตามชุบับคือข้อเทียบพอเมืองเสด็จยังไงใส่ที่คังขณะกรรมการรับสูงเราโยงจะเลื่อไงนี่จึงไงอัดเต็มพองจังไงแชมป์กับจอมเมาดำใบตัวคือการประโยชน์เจียชนไงหน้าได้เติมจบกันก่อนย่างไงหน้าได้เติมปานการตัวตุ้งตัวได้การดอกไล่ สมาคมกาเปียสินมนุษย์อัดหกไข่ดอดดอมเมียนเจย์บันรอกเคืองทามวยระยะกันลองหมอกคือปัจจิเมียนชมวยยังมันไตรคลาบันจอกตุ้งติงบันบาลใดระบอบประชีพปรวัตเดลป้าปอลโดยสากรมหุ่นจันสร้างซองตมนุบตะนุ่มแมน เนี่ยสำหรับสำรวจสมาคมกาเปียสินมนุษย์อัดหกไข่ดอดดอมเมียนเจย์ลูกไซนารินเมียนประสาทาประตูใบเชียเมียนเนี่ยเจ้าตัวติงบันขบาลใดระบอบประชีพปรวัตดำใบเกณฑ์จำนวนกระดอยก็อัญญาโทกูไตดอสไรสำนองตัวเลือประชีพปรวัตนาเดลปะปอลเปิดประกอบเอาฉับรหะ ไอเนี่ยได้ติงบันจำเกิดเรื่องเสียงเตียดพุ่งสาจารย์ฝากสังอ่อนหมอนสุดขั้นเอาสิบรอดนั้นกดเจ็บต่อวาเดินพอสาไทยมูชิ้นฟังเอารถทับที่บ้านนั้นมูลเรือในเงาทับวัดคุ้มรู้กดเตอร์สตาร์พอตาฟอร์นั้นอัดวัดนั้นกดบัตรลุกบัตรเอฮอลด้าเลยนั้นมันตัวมันพอสาฝันนั้นพอมันตัดเสียกดเอากาลปีใครเมกราชนำปีปอนดับพรำประชีพปรวัตโลกคุ้มปุงรอสระจงกาลจิจารันกรุษาคลอบต่อวาประชังเรื่องกรมหุ่นจันฟีโนไฮโตรได้ตัว เพื่อตำหนุกตึกตึงสไลน์ตีปีนวดำบอลพนมอาตาวนุให้บรรทบหมอกดำนางเนี่ยภูมิสระกายปีเนี่ยเราสมัติกายจับคลุ้นประกลมอกเอาตุลาการไข่ดอดนอมเมียนเจยโดยซาตายดักนอมกาตอวาประช่างหนึ่งกรมหุ่นจันทยมพองสาวยุทธเวชิวอาซีซีไรเรกาปีไข่เสียมเรียบ ดังนี้สำหรับจิตติเมตรัยเวชูอาซีไรนั่งจับประดามสายตัวในการวิธีสายประจำไงตามบันไดสังคม Facebook ดังนี้อาศัยทาน www.facebook.com/rfa-cambodia จะปิดไงจันตีประมวยมิถุนาสไอนี่ต่อเติมการสายนี้ดำเนินคณีนั่งการสายตัวตามระลอกเทศอากาศเลยคือเปิดประจับปีมองปรามกันละดอนมองประมวยกันละนั่งเปิดยกปีมองปรามปีกันละดอนมองประมวยกันละยกมองในการปุจิจะส่งออกกล จะลงนันิงสำหรับจิตติมิตรัยสเปียนหรือไซหรือสเปียนประเดิ้ลในข่ายกงปงแจมได้ทั่วสำหรับฉลองกัดตุนเลเมกงคือปีกรงกงปงแจมตะการตะใดกอมวยจำนวนรวมเมียนกอกแป้นกอกมัดกอกสตันเจดามสเปียนมวยนี่บานปลอดประโยชน์จิตรานสำหรับประชีพประวัติใดกอกหนึ่งใดโกกอาฉลองกัดตะเวงตะมกมายางเตียสเปียนนี่ก็อาจเตะติ้งพิยุติจอเจียดหนึ่งอันตรายเจียดมกเลงกุมซานติดพองแต่สเปียนหรือไซหรือสเปียนประเดิ้ลนี่เมียนประวัติอย่างนาคละ จะสมสดับสิกเรียกาหรือบอลลูกสดสกปรัชนะโดยต่อเติมสเปียนหรือไซด์เมื่อเติมเมียนประวัยได้กันตัวพนักสำหรับทราบจอบระเวียงประเชียประวัติใดโกงนั่งประเชียประวัติใดก็ขนมตึกใดแค่กุมพงจามสเปียนในเมียนประวัยจะมีปอนไม้ก็สร้างล้างสำหรับฉลองกัดในระดับปรังให้ในระดับวสาตรอยจุ่มนู้ดดอยตุกดอหรือสลาง สเปียนหรือไซมันตรำตาสำหรับชอบปีกรงของปงจามแต่การกอแฟนนำใบสำรวจดอปรอดอรุณในตึกใดสกุลปงเซียมนังสกกสุดตันปนอเตปนตาบิดจุยดอนเนตเตสจอนำใบทั่วดำนาช่องกัดตันเลเมกงเนรดอยปรังตันเลนยูโรมเนียทานชเนกไซก็ไปนแทนติดพอง
ម្ចាស់កំពង់ចំឡងកោះប៉ែនលោកយ៉ងអូនមានប្រសាសន៍ថាស្ពានឫស្សីនេះត្រូវបានអ្នកស្រុកបង្កើតឡើងតាំងពីសម័យសង្គមរាស្ត្រនិយមមកម្ល៉េះលោកបន្តថាមូលហេតុនាំឲ្យខ្មែរចំនួននោះបង្កើតឡើងពីព្រោះទីតាំងឆ្លងកាត់ពីក្រុងកំពង់ចាមទៅកាន់ដីកោះគឺអាចឆ្លងទូកបានតែនៅរដូវវស្សាប៉ុណ្ណោះរីឯរដូវប្រាំងមានខ្សាច់ដុះកាន់តែច្រើនធ្វើឲ្យទូកមិនអាចឆ្លងកាត់បានលោកបន្តថាហេតុនេះនាំឲ្យខ្មែរចំនួននោះបង្កើតជាគំនិតឆ្នៃប្រឌិតទឹកវិគោកដីខ្សាច់នេះទៅចំឡងទូកចំឡងសាឡាងនឹងអាចកើតទេអញ្ចឹងមានគំនិតមួយបែកយើងយកអាស័យហ្នឹងមកដោតឬមួយបោះបកូលឬមួយយើងយកត្បាញធ្វើជាបដិសហ្នឹងធ្វើជាស្ពានអាស័យហ្នឹងឲ្យជាបរិវត្តឆ្លងទៅទីរងខេត្តកំពង់ចាមជំនួសទូកដលោកបន្តានទៀតថាស្ពានឫស្សីឬស្ពានប្រដិសมันមានវត្តមាននៅសម័យខ្មែរក្រហមឬរបបកម្ពុជាប្រជាធិបតេយ្យទេហើយស្ពាននេះចាប់មានកំណើតឡើងវិញនៅក្រោយរបបនេះដួលរលំនៅឆ្នាំ1979ស្ពានឫស្សីគឺមានប្រវែង800ទៅ900ម៉ែត្រស្ពាននេះធ្វើឡើងអំពីឫស្សីក្រងឬត្បាញភ្ជាប់គ្នាព្រមទាំងមានចន្ទុលឬជើងស្ពានយ៉ាងញឹកស្អែកប្រៀបដូចជាជើងក្អែកហើយចងភ្ជាប់គ្នាដោយខ្សែលួងស្ពានប្រដាស់ត្រូវចំណាយឫស្សីប្រមាណ40,000ដើមហើយឫស្សីទាំងនោះជារៀងរាល់ឆ្នាំម្ចាស់កំពង់ចំឡងត្រូវទិញឫស្សីព្រៃពីខេត្តក្រចេះតាមបណ្ដោយស្ពាននៅពេលយប់មានដាក់ជាអំពូលភ្លើងមួយមួយដើម្បីបំភ្លឺដល់អ្នកធ្វើដំណើរនៅពេលយប់ផងដែរលោកយ៉ងអូនបញ្ជាក់ថានៅពេលរដូវវស្សាចូលមកដល់ស្ពានឫស្សីត្រូវបានគេរុះរើទុកសម្រាប់ប្រើប្រាស់ឆ្នាំក្រោយទៀតប៉ុន្តែលោកត្រូវទិញឫស្សីថ្មីចំនួន30,000ដើមបន្ថែមទៀតជារៀងរាល់ឆ្នាំលោកបន្តថាស្ពាននេះចាប់ផ្ដើមកសាងនៅខែវិច្ឆិកានិងខែធ្នូហើយដាក់ឲ្យប្រើប្រាស់នៅខែមករារហូតដល់ខែមិថុនាទើបត្រូវរុះរើចេញវិញពីព្រោះរដូវទឹកឡើងហើយត្រូវជំនួសដោយទឹកដោដឹកអ្នកដំណើរឆ្លងកាត់ទន្លេមេគង្គវិញលោកឲ្យដឹងថាទឹកប្រាក់ចំណាយលើការទិញឫស្សីនិងការកសាងស្ពានឡើងគឺត្រូវចំណាយអស់ទឹកប្រាក់ចំនួន60,000ដុល្លារសហរដ្ឋអាមេរិកលោកបញ្ជាក់អំពីអត្ថប្រយោជន៍ស្ពានឫស្សីដូចនេះថាឆ្លងទូកខែទូកឆ្លងមកបានវាយឺតហើយវាតិតតតូតមានក្រាស់ធ្លាក់ទឹកធ្លាក់អីចឹងទៅវត្តស្ពានបដិសនេះគឺថាឆ្លងដោយងាយហើយដោយលះហើយដោយស្ទន់ចិត្តហើយគឺថាចង់ទៅស្មានណាគឺបានប៉ុណ្ណឹងវាស្រួលងាយមានផលប្រយោជន៍បានប៉ុណ្ណឹងវានេះវាតាក់ទាញភ្នាក់ភ្ញៀវទេសចរដែរព្រោះថាទាំងភ្ញៀវទេសចរជាតិនិងភ្ញៀវទេសចរអន្តរជាតិហ្នឹងគឺថាគាត់ចាប់អារម្មណ៍ណាចាប់អារម្មណ៍ថាឆ្ងល់ថាខ្មែរយើងអាចឆ្នៃបានអញ្ចឹងណាពីអាស័យសោះមិនបានធ្វើបានទីទៅជាស្ពានរាប់រយម៉ែត្រដល់ចង់មួយគីឡូដីហ្នឹងហើយឆ្លងឡានមកនេះចំពោះតម្លៃឆ្លងកាត់ស្ពានមួយលើកមួយលើកសម្រាប់មនុស្សម្នាក់400រៀលកង់មួយគ្រឿង200រៀលម៉ូតូមួយគ្រឿង500រៀលរថយន្តសេះនិងសេះ2000រៀលរថយន្តធុនមធ្យម10,000រៀលរថយន្តធុនតូចតម្លៃ6000រៀលជាដើមចំណែកមន្ត្រីរាជការនៅសាសាឡាមិនយកតម្លៃមនុស្សឆ្លងកាត់ទេប៉ុន្តែត្រូវបង់តម្លៃកង់ឬម៉ូតូក្នុងពេលធ្វើដំណើរម្ដងម្ដងតាក់តងស្ពានឫស្សីនេះដែរគេហៅទំព័របរទេសមួយឈ្មោះ Destination Trip ដែលបាននិយាយអំពីស្ពានដែលគួរឲ្យខ្លាចបំផុតនៅលើពិភពលោកទាំង15ក្នុងនោះក៏មានស្ពានឫស្សីនៅខេត្តកំពង់ចាមផងដែរដែលភ្ជាប់ជាមួយរូបភាពប្រជាពលរដ្ឋធ្វើដំណើរនៅលើស្ពានយ៉ាងច្រើនកុះករដែលអាចតំណងជារូបភាពពលរដ្ឋឆ្លងកាត់នៅរដូវបុណ្យចូលឆ្នាំខ្មែរលោកយ៉ងអូនបញ្ជាក់ថាតាំងពីពេលលោកទទួលសិទ្ធិវិនិយោគព្រមទាំងមនុស្សចំនួនមុនលោកទៅទៀតនោះការធ្វើដំណើរឆ្លងកាត់លើស្ពានឫស្សីគឺមិនធ្លាប់មានគ្រោះថ្នាក់ឡើយហើយខាងលោកតែងដើរពិនិត្យស្ថានភាពស្ពានរហូតម្ចាស់អាជីវកម្មកំពុងចម្លងរោគនេះទទួលបានសិទ្ធិវិនិយោគពីរដ្ឋកាលពីឆ្នាំ2004ហើយនឹងបញ្ចប់អាណត្តិរបស់ខ្លួននៅឆ្នាំ2019ខាងមុខស្ពានប្រដាស់នឹងមិនសូវមានអ្នកឆ្លងកាត់ដូចមុនទៀតទេបន្ទាប់ពីមានស្ពានថ្មនៅក្បែរនោះកសាងរួចជារៀងរាល់ថ្ងៃប្រជាពលរដ្ឋរស់នៅដីគោកនិងដីកោះតែងធ្វើដំណើរឆ្លងកាត់ស្ពានឫស្សីទៅមកជាប្រចាំរួមមានសិស្សសាលាដែលមករៀននៅក្រុងកំពង់ចាមអ្នកភូមិដឹកកសិផលកសិកម្មរបស់ខ្លួនដូចជាថ្នាំជក់ពោតល្ងនិងផ្លែឈើហូបផ្លែមកលក់នៅក្រុងកំពង់ចាមជាដើមម្ចាស់អាជីវកម្មកំពង់ចម្លងដដែលអះអាងថាតម្លៃមាននៅក្នុងតារាងកំណត់ច្បាស់លាស់ដោយមិនអាចយកលើសបានទេប៉ុន្តែពលរដ្ឋធ្វើដំណើរខ្លះលើកឡើងថាតម្លៃជាក់ស្ដែងអាចខុសគ្នាតិចតួចទោះបីជាបាននេះក្តីប្រជាពលរដ្ឋនៅឃុំកោះមិត្តមួយរូបលោកហងស៊ីណានមានប្រសាសន៍ថាពួកគាត់រស់នៅដីកោះមិនសោកស្ដាយឡើយនៅពេលដែលស្ពាននេះត្រូវបានបាត់បង់ពីព្រោះអ្នកភូមិចង់បានស្ពានថ្មដើម្បីធ្វើដំណើរពីព្រោះវាងាយស្រួលជាងឆ្លងស្ពានឫស្សីនិងមានសុវត្ថិភាពជាងលោកថាបើសិននៅរដូវវស្សាផងការធ្វើដំណើរកាន់តែពិបាកសម្រាប់ប្រជាពលរដ្ឋឆ្លងកាត់ទៅមកថែមទៀតយុវ័យបានផលិតផលនៅស្រុកគេមកទិញដល់កន្លែងឡានមកដល់កន្លែងដល់ស្ពានឫស្សីនេះ
นี่ยติงมาลานมาคือโอทอยเชิญคลายดังจูนคลายดังคือโอทอยเชิญให้ติงตำแหน่งเนี่ยสักวิเทียบต่อติงหลายเทียบมาบานเสียถุยประพบดาจังอาญาเท่าปุ่นเลื่อนกาก็สร้างสเปียนทมอยบานชับระหะนำใบบังกอเพิบงี้สร้วนังกัดบันทอยกาจำนายหรือบ่อประเจี๊ยบร้อนตามกุมโรงสเปียนทมอได้ชอบปีครองกุมปงจามแต่การกระฝันได้เมียนประวายเจียงมีปอนไม้หนังเต้ยก็สร้างเหมือนจับในชั้นน้ำปีป้อนรับลำปีสเปียนทมอทำไมนุกุมเมียนชโมธาสเปียนกุมปงชัยวานประเทศมันตีเจสจอคาดกุมปงจามหลกเซียนสกุลเมียนประสาทาบัดตุ๊กใบจิตสเปียนทมอทำไมเต้ยจุ่มโนได้การทั่วดำนาเลือสเปียนหรือไซกระดอยปันใต้กุมโรงสเปียนหรือไซหนังเต้ยก็สร้างล้างเนื้อระดับพรางระดับปีโปรดำใบจะตีนพิญูเจสจอแต่เลี้ยงกุมซานในรูมันยะทันชนีไซกระแฟนจิมวยคะแนนในอภิบาลองแค่หนึ่งเจียนแนวนอมปีสลาแค่กลุ่มปงจามลูกจิมเลี้ยวบินเจ้าท่าหยาโทในตาบันตอก็สร้างสเปียนหรือไซนี่ดอดได้ปีโปรวิจิสเปียนประไปนี้มันยางจีสเปียนประวัติศาสตร์ประจำแค่มุ้ยนี่พองโลกบันตอท่าสเปียนหรือไซอาจุยอาประเชียบประรดได้ก็หนึ่งประเชียบประรดได้ก็มีนตุ่มแนวตุ่มนองละอ้อจิมวยคะแนนห้อยสเปียนนี่มันได้บังกอครุฑนาดอนแนวเฟอร์ดมนาเต้ปันตาจีจุ่มไนท์มุ้ยดำใบแต่เตียงพิเนลเตสจ่อตะเวงกีตลิงสมมติกุปงซ้อมกีมุดตึกหายกีมามุดตึกตาเปียที่ไอ้ความสงสารเดียนี้กีลิงตึกตะเลหายกีอบมุดตึกตาเดียดสะอาดหล่อตึกคลาคือยึดสะบอกใครไอ้ดอกบาใครก็มีหยุดสะหายท่าหนึ่งปุ่งเริ่มปุ่งรีดับบอลที่จะความสงสารนี้เอาตัวจีนดับบอลที่จะมวยเตะเตียงผิวอะไรเจี๊ยดเจี๊ยดมอลีกุปงซ้อมน้องเราเดือดกลางมหายนี่ฉลอยตอบตนังกาอมปิวเนียวระบบประเจจนใดก็แนะนำเปี่ยรุกนี้เป็นจัดทาข้างอนาทกคาดบานจุมรุ่นใหญ่กองวิศวกรรมแต่งนุปุ่นเรื่องกาก่อสร้างสเปียนทมอทำไมใหญ่บานชาบรหาโลกอาอังทาตามกลุ่มโรงสเปียนทมอทำไมหนังอาจดะสมโพธนำมนปิธิบอลโจชนำปรบไปในขมานีชนำปีปอนดับปรมปีปีโปรปัจจุบันสเปียนทมอทำไมได้ก่อสร้างสมรัยบานประมาณจัดสับเพริหอยขยมสดสกปรธนาบัตชูอาศิสไรปีคาดกลุ่มปวงจันทีมิตรใจจะบรรทออตเตียนิกชมบาทมอมมณีรัฐสมจูนโปรมีเหมือนจบมิสวีกาเปียกได้อดัดไอแก่ได้เจ็ดตูดขมายประจำประเทศกเรคังตบุกสายทาสำนมเรืองระบอลุกสดีนานอเปลึกกลมปงทันตะครองดำหน้ากาในเตวิธีเซอร์บังเกตระบอลเจ้ากรามเซอร์ซัวในสลาดมงริทรีพรมเปย์นลาวิหลวงสุดีนาในตระบาลคมครวนในปอนธนีกีไปสอบปัจจบันโรงการจอดประกันที่บอดประเพิดอำเภอปกระลุยขนมเปยลูกผมเป่งกางีคณะกรรมการจันทรายในรัฐสภาหนึ่งเลือกโยรเบียเวรระบอบแนะดำนางเรียกคณะปัสสกุลชีดแต่สนายรัฐสภาก้าวมันรัฐมนตรีกระทรวงยุติธรรมมาชลัยบำปลื้จุ่มเวงสำนมเรื่องการในวารบัตรลาการเมียนเพียบมันปลอกกระดิ่งเติบปีพิจารณาเปิดไทยจันทร์ที่ประมวยไขมีธนาตำแหน่งการเรียบจอมเมียนรัฐมนตรีกระทรวงยุติธรรมโจบ่มพลื้ตามการสนับสมระบบคณะปปริชังนี่คือรัฐสภาบรรทออทเวขนงเปลลายลำนาฬิกาปัสกุจีตประกาศปะมันโจบ่มเป็นไกกามัวริยะเปลขนงเมียนเพียบตามต่างแปลนโยบายประเทศอังกฤษเพียบประชังเปิ้ลปกกระลุยลูกออมเมียนเตียงดังถ่าอังกฤษเพียบประชังเปิ้ลปกกระลุยโรคหนึ่งบาดเจ็บจุ่มเลือบันดังระบบสตรีชมกไกลสวรรณรีได้ทุลอบอ่างทาจิตใส่ทนายระบบโลกกำจะขาประเทศสตรีที่คณะปัสสังกรุจีดชาโลนันยิงกัญญาประเมินและสนับจิติเมตรีการไปทิพย์ไซในวิชูอาซิสไรสำหรับปีไตรนี้จับตรมใต้ปนเนชมสมจุนโปดอลอลุนเนียพร้อมแต่งพร้อมครูซาต่างอ้อหอยจูประกอบแต่ในสกเรตกจำรองจำรานกำใบเคลียร์เคลียร์เหล่าจานิงขยมเจมิงจูนังโลกมอมมณีรถพร้อมแต่งกรมการเงียแต่งอ้อในวิชูอาซิสไรส้มอกก้นนังส้มจำรีบเลีย